បាទសួស្តីបងប្អូនអ្នកប្រើប្រាស់កម្មវិធី PowerPoint ទាំងអស់គ្នាយកនៅក្នុងវីដេអូមួយនេះខ្ញុំនឹងបង្ហាញ technique ដល់អ្នកទាំងអស់គ្នាមួយទៀតអំពីការ insert slide within PowerPoint វាមាន3 scenario ដែលខ្ញុំចង់បង្ហាញទី1គឺការបង្កើត insert slide ហើយនឹង select layout ទី2គឺ duplicate slide ហើយទី3គឺ insert slide from another presentation អូខេដោយជាអ្នកទាំងអស់គ្នាបានសិក្សាកន្លងមកហើយថានៅក្នុង PowerPoint វាមាន technique ជាច្រើនយើងមើលបន្តិចយើងគិតថាក្នុងស្រួលក្នុងការប្រើប្រាស់ប៉ុន្តែបើយើងមើលស៊ីជម្រៅគឺវាមាន technique ក្បាច់ក្បូរនៃការប្រើប្រាស់ហ្នឹងគឺច្រើនមែនទែនឥឡូវខ្ញុំបង្ហាញទី1ថាតើអំពីការ insert slide ហើយនឹង select slide layout អញ្ចឹងខ្ញុំសូមបើកទៅ file ថ្មីចុច new ហើយចុចពាក្យ slide presentation ទៅពេលដែលខ្ញុំចុច slide presentation ហ្នឹងយើងបងប្អូនអាចបង្កើត slide ថែមមួយទៀតដូចជាចុចនៅលើ new slide និងឲ្យចុច blank អញ្ចឹងវាមាន2 slide ដែលមានរូបភាពដូចគ្នាប៉ុន្តែបងប្អូនអាចមើលនៅ slide new ប៉ុន្តែនៅក្នុងនោះគឺបងប្អូនមាន slide layout មួយទៀត slide layout ហ្នឹងគឺវាសម្រាប់តុបតែងទៅលើ slide ដែលយើងបាន create ចេញពី new slide ហ្នឹងឥឡូវខ្ញុំជ្រើសយកមួយ slide មួយនេះបាទឃើញទេវាទៅជា slide មួយដែលមានការកែច្នៃសម្រាប់អក្សរនិង subject title អូខេប៉ុន្តែបើសិនជាយើងទាំងអស់គ្នាជ្រើសរើសយកនៅក្នុង new slide របៀបដែល team គេបង្កើតឲ្យបែបនេះក៏បានដែរអ្នកទាំងអស់គ្នាអាចជ្រើសយកបែបនេះគឺវាមានទំនងដូចគ្នាប៉ុន្តែបើអ្នកថាចង់បានរបៀបហ្នឹងគឺអូខេអ្នកទាំងអស់គ្នាអាចនៅតែយកបានអ្វីដែលខ្ញុំចង់បង្ហាញនោះគឺអំពី duplicate មួយទៀតក្រៅពីការ insert slide ឬក៏ insert ទៅក្នុង page layout នេះបងប្អូនអាចចុចពាក្យ mouse ស្ដាំហើយអ្នកទាំងអស់គ្នាចុច duplicate slide អញ្ចឹងពីរ slide នេះគឺដូចគ្នាឃើញទេអូខេ slide រូបភាពទី1 slide រូបភាពទី4ទី3ទី4គឺវាមានភាពដូចគ្នាដោយសារអីយើងបាន duplicate វាមានថាយើង copy ដើម្បី duplicate មួយទៀតអ្នកទាំងអស់គ្នាអាចចុច control D បាទចុច control D ឧទាហរណ៍ខ្ញុំចង់ឥឡូវខ្ញុំលុបចេញចុច arrow key ទៅលុបអញ្ចឹងទៅចុច key លើ keyboard delete ហ្នឹងខ្ញុំចង់ duplicate slide នេះឲ្យវាដូចគ្នាអញ្ចឹងខ្ញុំចុច control D អូខេចុចទៅលើ slide ទី3ហើយចុច control D អញ្ចឹងវានឹងបាន slide ថែមមួយទៀតអូខេប៉ុន្តែចំណុចទី3មួយទៀតដែលខ្ញុំចង់បង្ហាញបងប្អូនគឺការដែលយើងអាចទៅទាញយក slide ដែលយើងធ្លាប់បានប្រើប្រាស់ថ្មីឬក៏ទាញយក slide ណាមួយយកមកកែច្នៃតដើម្បីធ្វើកន្លែងហ្នឹងបានต้องឲ្យចុច new slide និងឲ្យចុច reuse slide អញ្ចឹងវាលុតប៊ូតុងមកមួយទៀតហើយ slide ណាដែលយើងក៏បានប្រើថ្មីហើយនៅជួរខាងស្ដាំដៃនេះប៉ុន្តែខ្ញុំអត់ត្រូវការ slide ទាំងអស់ហ្នឹងទេខ្ញុំចុចពាក្យនេះដោយសារអ៊ីនធឺណិតរៀងខ្សោយអញ្ចឹងទៅបានវាបង្ហាញអត់សូវលឿនអញ្ចឹងណាបើសិនជាអ៊ីនធឺណិតយើងលឿនវាបង្ហាញរូបភាពប៉ុន្តែខ្ញុំចុចពាក្យ browser កន្លែងនេះហើយខ្ញុំទៅរើសយក slide ដែលខ្ញុំបានដាក់ហ្នឹងslide ដែលខ្ញុំបានបើកដំបូងហ្នឹងគឺ student line នេះបងប្អូនឃើញ slide student line នៅជួរនេះទាំងអស់បាទឥឡូវឧទាហរណ៍ថាខ្ញុំចង់បន្ថែមឲ្យ slide ទី2មួយខ្ញុំនេះត្រូវជំនួសដោយ slide ទី5អញ្ចឹងខ្ញុំចុច slide ទី5អញ្ចឹង slide ទី5វានឹង load មកនៅក្នុង project slide ដែលយើងកំពុងតែធ្វើនេះឥឡូវឧទាហរណ៍ថាខ្ញុំចង់បាន slide ទី7មួយទៀតខ្ញុំចុចទៅវានឹងឡើងទៅ slide ទី7មួយទៀតឃើញទេអានេះគឺជាការ insert slide ពី other slide ផ្សេងបញ្ចូល slide របស់យើងជាយើង copy រាល់ដងយើងចូលទៅយើងបើកពី presentation យើងទៅ copy ហើយយើងយកមកផាសហើយការផាសហ្នឹងវាមានរបៀបនៃការផាសទៀតដើម្បីបាន file ត្រឹមត្រូវឬក៏មាន format ស្រាប់អញ្ចឹងទី1ខ្ញុំបានបង្ហាញដល់អ្នកនរគ្នាអំពីរបៀប insert slide blank slide របៀប add text layout ហើយមួយទៀតរបៀប duplicate ហើយមួយទៀតអំពីរបៀបដែលយើងអាចទាញ slide ពី slide ដទៃមកដាក់នៅក្នុង project slide ដែលយើងកំពុងតែធ្វើសកម្មភាពនេះបានផងដែរបាទសូមអរគុណ